សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាគណៈពេញនៃខ្ញុំមានអត្ថបទនៃព័ត៌មានមួយមកជម្រាបជូនមានចំណងជើងថាលោកជំទាវត្រីដាណាយល់ព្រមលើកលែងទោសឲ្យស្វាមីនៅថ្ងៃ14កុម្ភៈហើយបានចុះកិច្ចសន្យាជាមួយគ្នាថាចាតើលោកជំទាវត្រីដាណាបានចុះកិច្ចសន្យាបែបណាសូមប្រិយមិត្តតាមដានទស្សនៈទាំងអស់គ្នា ស្របពេលនឹងទិវាបុណ្យនៃក្តីស្រឡាញ់បានចូលមកដល់នាថ្ងៃនេះគេក៏សង្កត់ឃើញថានៅលើបណ្ដាញសង្គមមានមនុស្សជាច្រើនបានចូលរួមរីករាយជាមួយបុណ្យនេះដោយបានបង្ហោះបែបការនិងសារជូនពរជាច្រើនទៅកាន់មនុស្សជាទីស្រឡាញ់របស់ខ្លួនមានដូចជាឪពុកម្ដាយបងប្អូនមិត្តភក្តិប្តីប្រពន្ធឬគូស្នេហ៍ជាដើមដល់តាមគណៈនៃ Facebook របស់ស្វាមីលោកជំទាវត្រីដាណាបានបង្ហោះនៅថ្ងៃទី14កុម្ភៈថារីករាយថ្ងៃនៃក្តីស្រឡាញ់ តាមឲ្យបាច់ផ្កាដល់សៀមរាបប្រពន្ធសំឡាញ់បន្ទាប់មកលោកជំទាវត្រីដាណាបានសេះហើយសរសេរថាសូមជម្រាបប្រាប់បងប្អូនទាំងអស់គ្នាថានាងខ្ញុំយល់ព្រមលើកលែងទោសឲ្យពូម្នាក់នេះហើយដោយឲ្យចុះកិច្ចសន្យាជាមួយនាងខ្ញុំតាមអ្វីដែលនាងខ្ញុំចង់បានដោយសុកចិត្តចាប់ដៃគ្នាបន្តទៅមុខទៀតតែសូមផ្ដាំពូថាមនុស្សដូចខ្ញុំចូលចិត្តអ្នកស្មោះត្រង់បើពូ ចាមិនស្មោះឬធ្វើខុសតាមអ្វីដែលពូបានសន្យាខ្ញុំនឹងចាត់វិធានការភ្លាមៗគឺលះលែងយល់ព្រមហើយឬនៅពូខ្មៅឆ្លោះគ្នាលើកនេះខ្ញុំនៅឲ្យពូលួងណាលើកក្រោយពូគ្មានសំបីតែឱកាសទេណាពូត្រូវចាំអូខេហើយក៏សូមអរគុណដល់បងប្អូនពូមីងទាំងអស់ដែលតែងតែបារម្ភនិងសួរសុខទុក្ខមកដល់រូបខ្ញុំ ចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមហ្នឹងចា៎មុននឹងជម្រាបលាសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា